សូមជម្រាបសួរបងប្អូនប្រិយមិត្តអ្នកនយោជតាមដានស្ដាប់កម្មវិធីតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាទីបំផុតតាដាវនិងគូស្នេហ៍រៀបចំវិធីពិសារស្លាដកកន្សែងឲ្យពុទ្ធជាស្រស់ស្អាតសង្ហាស័កសមគ្នាណាដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវនេះសូមប្រិយមិត្តជួយ Subscribe នឹង Like ជាការពិតណាជួយជាថាប្រិយមិត្តពុទ្ធជាបានជាប្រវត្តិបង្ហាញអំពីរឿងរ៉ាវតារាចារឿងតូចស្រលុន កញ្ញាដាដាវដែលកាលវិធ្ឆ័យថ្ងៃទី18ខែកុម្ភៈឆ្នាំ2022នេះកញ្ញានឹងគូឆ្នែបានសម្រេចចាត់រៀបចំវិធីពិសារស្ឡាដកកំសែងឬក៏វិធីភ្ជាប់ពាក្យជាមួយគ្នានេះហើយដែលមានការចូលរួមយ៉ាងច្រើនពីសំណាក់បងប្អូនសាច់ញាតិទាំងសងខាងនិងសំណាក់មិត្តភ័ក្ដិអ្នកស្គាល់ជាច្រានអ្នកក៏បានចូលរួមក្នុងថ្ងៃពិសេសនេះផងដែរជាស្តីដូច្នេះផងដែរនោះបងងាកទៅមើលសម្រស់របស់ដាដាវវិញ ក្នុងថ្ងៃដ៏ពិសេសនេះពើតជាតេទៀញផ្នែកខាងណោះជាពិសេសការរៀបចំក្នុងកម្មវិធីបានស្រស់ស្អាតមិនធម្មតាឡើយចំណែកគូរអណ្ដឹងរបស់ដាដាវិញក៏មិនអន់ដែររៀបចំខ្លួនយ៉ាងសំខាន់តែម្ដងស័កសំគ្នាខ្លាំងណាស់ធ្វើឲ្យមហាជនឃើញឲ្យសរសើរមិនដាច់ពីមាត់ឡាយពីរូបសម្បស់ដ៏ស្រស់ស្អាតរបស់អ្នកទាំងពីរថាស័កសំគ្នាខ្លាំងណាស់ នឹងបានជូនពរអអ្នកទាំងពីរចាស្រឡាញ់គ្នានឹងជួបតែសំណាងល្អសុភមង្គលជាហូរហាយទៀតផងដាដាវគឺជាតារាមួយរូបដែលប្រជាចាជនរបស់ខ្មែរក៏ដូចជាអ្នកគ្រប់គ្រងរបស់ខ្លួនគឺស្រឡាញ់ខ្លាំងណាស់ជាមួយនឹងរូបរឿងដ៏ទូចច្រឡឹងរបស់នាងដែលជាតារាស្រីមួយរូបដែលមានចារៀងស្រឡូននិងសាច់សល្អខ្ចីរូបសម្ប្រស្រស់ស្អាតពិធមជាតែម្ដងតែពេលនេះដាដាវបានចា បញ្ជាក់ភាពនៅលីវរបស់ខ្លួនដល់ទទួលយកអ្នកចាសម្រាប់គូជីវិតហើយគឺបានរៀបចំវិធីព្យួបពៀដល់ស្រស់ស្អាតនិងរៀបចំមើលតើពុទ្ធជាសាក់សំជាមួយនឹងកូនកំឡោះនិងកូនក្រមុំខាងຫນាជាពិសេសរួមវិធីវិញឃើញថាស្អាតតែកភ្នែកតែម្ដងអែកូនកំឡោះគឺថាសងហាខ្លាំងមែនតេនមិនចាញ់ដាស់ដាវប្រហែលឡាយជើងគ្រប់គ្នាធ្លាប់តែសរសើរថាដាស់ដាវនឹងស្អាតសំសួន តែពេលបានគូដណ្ដឹងមកគឺថាស្អាតនិងសម្សុួនដោយដដាអញ្ចឹងគឺពិតជាស្ roh ស្អាតនិងផ្ល aikh ភ្នែកតែម្ដងប៉ុន្តែដដាមិនទាន់បានបញ្ជាក់ឲ្យប្រជុំក៏ដូចជាអ្នកគ្រប់គ្រងរបស់ខ្លួនបានដឹងទីថាគូដណ្ដឹងរបស់ខ្លួនគឺមានមុខងារជាអ្វីតែយើងមិនធ្លាប់បានស្គាល់គាត់ទេប្រហែលជាគាត់មិនមែនជាតារាលាយដូច្នេះដើម្បីឲ្យដឹងកាន់តែច្បាស់ពីរឿងរ៉ាវនេះបន្តទៀតសូមប្រជុំចុច subscribe និង like សម្រាប់អត្ថបទព័ត៌មានមួយនេះ channel นี้ខ្ញុំសូមអរគុណនិងសូមគោរពលា